ថ្ងៃមុនហូបវីដេអូបុកកសាំងក៏មានពួកម៉ែបងប្អូនខ្លះគាត់សំណុំពរឲ្យប្រាប់ពីរបៀបបុកកសាំងណាងាយងាយទេពួកម៉ែបងប្អូនមុនដំបូងណាយើងត្រូវលីងម្ទេសនិងខ្ទឹមឲ្យក្រហមហើយឲ្យឈ្ងុយចូលគ្នាបន្ទាប់មកក៏នេះប្រហុកណាយកប្រហុកសាច់ដែលយើងទិញយាយយាយមកអាំងយកយាយថាក៏អូមទៅមកនេះកសាំងយើងយកអាកសាំងចេះសាំងចាស់ចេះណាបុកអានឆ្ងាញ់ទៅមកដាក់ប៊ីចេងខ្ទឹមអស់ដាក់ខ្ទឹមដាក់ខ្ទឹមម្ទេសដែលយើងលីងមាញ់ហើយដាក់ស្ករប៊ីចេងតាមចំណង់ចំណូលចិត្តណាពួកម៉ែបងប្អូនទៅមកដាក់កសាំងនេះកសាំងយើងឆ្កៀលមាញ់ថាចាស់ល្អមែនទែនអូយបុកវាឲ្យល្អិតមកយើងបុកកសាំងនឹងអាគ្រឿងមាញ់ចូលគ្នាឲ្យល្អិតហ្មងចាំយើងចាប់ដើមដាក់ប្រហុកចូលប្រហុកនេះអូយនិយាយវាថាឈ្ងុយតែមែនទែននេះដេញតែឆ្ងាញ់ទៀតហើយតែឃើញឈ្ងុយប៉ុណ្ណេះហើយនោះទៅមកពេលយើងបុកល្អិតហើយយើងក៏ដាក់ដើមដាក់ម្អមចូលដាក់ម្អមទៅបានវាឈ្ងុយហើយបុកវាឲ្យល្អិតណាពួកម៉ែបងទៅមកនេះបុកកសាំងយើងឆ្អិនហើយតាតំនងទៀតហើយឆ្ងាញ់តែមែនទែនទៀតហើយជាមួយអាត្រីណេងអាំងក្រហមងាយនេះឃើញអត់ថ្ងៃនេះនេះ និយាយវាថាចូលគ្នាហើយជាតិតែមែនទេនេះថ្ងៃនេះណាមិនសូវបានដាក់ម្ទេសច្រើនទេដាក់បានតែ4 10គ្រាប់ព្រោះតាចេកមេពុហូបផងនោះថ្ងៃនេះនោះយកទៅឲ្យមេពុហូបបើត្រីក៏ច្រើនបុកក៏ច្រើនហើយបើសិនតែហូបខ្លួនឯងណាពួកមេវូនខ្ញុំដេញតែដាក់30 40គ្រាប់ឃើញពណ៌ក្រហមសុទ្ធយកបានថាដាក់ចូលវាហិលឆ្ងាញ់អានេះក៏ឆ្ងាញ់ដូចតែគ្នាទេវាមិនសូវហិលខ្លាំងវាហូបបានពួកម៉ែអីហូបបានអូយនិយាយវាថាជាមួយត្រីណេងអាំងនេះ ជាពិសេសណាជាមួយទំពាំងព្រិចណាពូម៉ែបងប្អូនទំពាំងព្រិចគឺហូបជាមួយបុកកសាំងណាចូលគ្នាតែមែនទេនេះមិននិយាយលេងទេនិយាយវាថាចាប់ជាតិគ្នាហើយបន្លែដែលយើងហូបនេះសិតតែចូលគ្នាមានអាត្រាប់ស្រួយមានស្ដេកគួមានណែទំពាំងព្រិចមានត្រីនេះថាច្បល់ម្រាមដៃ5ចូលគ្នាមកតាមពិតមកហូបផ្សេងតែមានឆាមកសួរឆាអីពួកយកមកអោយណាពូម៉ែបងប្អូនតែខ្ញុំមិនសូវចង់ហូបទេថាឆ្ងាញ់តាបុកកសាំងនេះឯងម្រាមដៃ5ហើយត្រីបាយក្តៅក្តៅត្រីក្តៅក្តៅជិះមកយយនិយាយទៅដេញទៅស្រក់ទឹកមិនហើយជាតិណាមានអីឆ្ងាញ់ជាងបុកកសាំងទេព្រោះថាងាកបុកងាកបុកពួកម៉ែបងអូនដេញទៅធុញទៅអត់ទេព្រោះខ្ញុំហូបញយមែនឯងព្រោះនឹកឃើញអីមិនឃើញក៏នឹកឃើញតាបុកកសាំងមួយបន្លែនេះនិយាយពីថាដាក់ទៅជ្រុបជ្រុបទៅគ្រូថាវាឆ្ងាញ់ទៅកនឹកតែឃើញតែវាណាហូបសាច់មិនសូវបានញឹកញាប់ទេបើអាបុកចេះចេះនេះហូបរាល់ថ្ងៃក៏បានដែរប៉ះណាហូបហើយនោះក្លៀនក្រកហូបយប់ទៀតក៏មានដែរពុកម៉ែបងយើងហូបសល់អីណានិយាយវាថាចូលចិត្តអ៊ីងហើយមួយទៀតណាបុកកសាំងយើងយកកសាំងអាណាចាស់ចាស់ណាបានឆ្ងាញ់ម៉ែបងនេះដល់ខែស្មូកសាំងយហើយដេញទៅពេញហើយណាចូលចិត្តហូបបុកកសាំងដូចខ្ញុំតិចទៀតតែវាផុតខែក៏មិនបានហូបពុកម៉ែបងប្អូនព្រោះវានៅបានតែតិចទៀតក៏វាផុតខែកសាំងចាស់បាត់អើយឃើញខ្ញុំខំស្រកហូបសឹងរាល់ថ្ងៃអាបានឆ្អែតព្រោះតែវាតែឆ្នាំក្រោយអត់បានហូបទៀតណាបុកកសាំងណាតែយើងហូបពីថ្ងៃនេះឆ្អែតទៅពេលដល់ខែក្រោយទៅយើងមិនទាន់ឃ្លានទេអរគុណពូម៉ែបងប្អូនដែលបានទស្សនាវីដេអូបងប្អូនមកពេញចិត្តណាសូមជួយ follow page និងចុចសញ្ញាតាមដានអ្នកមួយផងអរគុណ។